ាទីនេះបាទគាត់ចូលមកធ្វើការ Wi-Fi មានខ្លួនសិនតែទេបាទអត់ទាន់បាទធ្វើការជាមីឌៀមអាយ៉ាយ៉ាអាចាំងក៏ចង់ធ្វើគេបាទឃើញអូលមែនដូចយើងធ្វើមែនតើចូលអុកសាន់មួយទៅលើប៉ែតមួយតែម្ដងបាទធ្វើការដកថយមកវិញសិនមកដែរអេអុកមួយទៀតអេអុកមួយបាទអុកមួយទៀតចូលមក Wi-Fi ចូលតាមដល់បាទអូចូលយូហ្វាសបកជាយូតាមដល់បាច់លើយូរ៉ូជាបន្តតែយូរ៉ូនៅតែអាចធ្វើការហាត់ធ្វើយ៉ាងទៀតអូបាទសូមគ្នាទៅវិញទៅមកបាទពីតូនស្មើដូចផ្លាស់រួមជាមួយនឹងដライ e-sport ចូលមកមកគ្នានៅក្នុងគណៈពេល early game យកតែម្ដងមកសាក់ទឹកដៃគ្នាបាទនៅគណៈពេល early game បាទគាត់ថាគាត់អត់ខាយអត់អត់អត់ខានអីទេបាទ early game នេះសង2តូនស្មើបាទសូយោអា3ដៃមិញតែនឹងដាច់ជាមួយនឹងទីគីបាទឥឡូវធ្វើការ farm វិញខ្លួនសិនបាទមិនចាបាទអូអាការងាររបស់ខាងទីតដៃ e-sport មកមានញ៉ាំខ្លាំងមែនតើបាទធ្វើការគោចុះគោឡើងចាក់ចោលលូនមួយនឹកជាប់អុកសាន់មួយទៀតអូយ៉ាលៀលហាសឡែនអ៊ីស៊ីឃីលទៅលើអឡនបាត់ទៅហើយបាទដេញគួរជាបន្តធ្វើបាបខ្លាំងមែនតើទៅលើសេដ្ឋកិច្ចរបស់ខាងទីតូនអុកសាន់មួយវិជាគោល្អមែនតើចូលទៅប្រាក់ខ្វាយយកតាមដល់លើពេតអូបាទហាសឡែនបាត់ទៅហើយជួយជារ៉ូបូតហាសឡែនទៅលើយូរ៉ូបាទល្អមែនតើបាទពីខាងទីតដៃ e-sport ដែលគាត់លេងនៅក្នុងគណៈ Pay Early Game នេះគឺគាត់ដើរជាធីមជុំគ្នាតែម្ដងដែលចូលមក Invest Farm របស់ខាងធីមបាទ Dot Plus ក៏ដូចជាធ្វើការបាទយកទៅលើ Kill ដែរបាទនឹងចំណេញមែនតើបាទពីខាងធីម The Dying Esports ដែលគាត់នាំមកទៅលើ Goal បាទលេងនេះគឺយើងឃើញបាទគឺថាខាងធីម The Dying Esports និយាយទៅលេងកាចមែនតើពីចាំងក៏និយាយទៅតែគាត់លេងទៅចូលទៅអុកអុកវាយវាយយកហ្មងបាទដឹកយូបាទខាងជួបយូឥឡូវជួបអីបាទជួបនេះលើការពោតតែម្ដងយើងឃើញថាឥឡូវនេះគេនៅតែមានលំដងនៅឡើយទេបាទហើយពួកគាត់ធ្វើការហ្វាមទេបាទបន្ទាប់ពីការបើកធីមហ្វាយបន្ទរបន្ទះគ្នាបាទយ៉ាបើកស្មោមួយគប់កាយដកថយមកវិញគប់ទៅឲ្យទៀតទៅទៅពុះយកតាមដងបាទអាល់ទីមេតប៉ុន្តែផ្ដាច់យូរ៉ូអត់ដាច់នោះទេធ្វើការចែកកបិតគ្នាបាទល្អមែនទេអូលយទៀតបាទលយទៀតអេបាទរីខយមើលថាគាត់ចាក់ឈ្នះបាទចំណែកផ្លូវកដានោះវិញមកយ៉ាងមិនដែរពីបាទកុំតែប៉ះគ្រៀងឡាមែនតើអុកប្រាសាទប៉ុន្តែ2ខៀវបាត់ទៅហើយក្រុមការងាររបស់ខាងទីតដាយ e-sport ប៉ុន្តែបាទឡូនធ្វើការដកថយបានបាត់ទៅហើយអូយ៉ាងមិនដែរអូប្លីមកជាប់ដកខោបាត់ហើយអូ my god ATM what are you doing បាទពុយឆ្នាញ់មកខៀវបាទប្លីមកដកខោបាទហើយបែកហ្នឹងគ្នាបាត់ទៅមិនដាច់សមាជិករបស់ខាងធីម Dot Plus ដល់ទៅ2នាក់ចាំរៀងខាតិចអីបាទពីតែនឹងដាច់ក្រុមមួយទៀតបាទពីឡូនមិនវិញតែត្រា early game នេះទៅដាច់ដោយយើងកាចខ្លាំងមែនតើបាទបាទដោយសារតែគាត់យក hero មកសឹងតែជា hero early game បាទគឺគាត់វាយ early បានតែបាទតែ Nasser ដាច់បាត់ទៅហើយបានទៅលើខាងធីមទៅដាច់អីចាប់ជាប់100%ប៉ុន្តែអាទីរត់យកតែម្ដងលោតថែមកតងទៀត killing spree មានការអុកចាក់ចូលមួយតែម្ដងប៉ុន្តែមានការលោតគាត់ថែអាទីយកតែម្ដងបាទប៉ុន្តែនៅតែធ្វើការបាំងអាទីមួយពីផែតបាទធ្វើការប្រះអាចនឹងធ្វើការដកធោះជាបន្តប៉ុន្តែបាទមានការ invest ចូលត្រង់ blue boy យកតែម្ដងចឹងឯងថាខាងធីមដដែល e-sport បាទគាត់លេងជាលក្ខណៈធីមមែនតើគាត់ដើរតាមលីអឺពីហ្គេមជុំគ្នាចូលមក invent farm ក៏ដូចជាមានការបើកធីមហ្វាយបាទបន្ទុបត្រាទៅលើខាងធីមទូផ្លើដូចគ្នាក៏ដូចជាការបើកធីមហ្វាយរបស់ពួកគាត់គឺបានជោគជ័យដូចគ្នាបាទដោយ feature គឺបាន kill ច្រើនមែនតើសម្រាប់ខាងធីមបាទដដែល e-sport ឥឡូវនេះវាទៀតហើយហើយខ្ញុំថាបាទចូលទៅទៀតហើយជន់ knock off បាត់ហើយប៉ុន្តែលោតជាប់តែម្ដងទៀតចូលទៅលើ3អោទី double អោទី click oh jungle are you doing bro បាទដេញវាយទៅលើអឡនជាបន្តដែរទេគណៈពេល OAM មកហីបាទថាបាច់វាយបាក់ក្រោយវាយបាក់មកវិញទី1 Grand Destroy បាទទៅហើយទៅលើ Top Lane ដូចខ្ញុំបាននិយាយចឹងខាង Team Today Esports គាត់ដើរជុំគ្នាតែម្ដងអញ្ចឹងពេលដែលដើរជួបជាមួយនឹងសមាជិករបស់ខាង Team Dota តែមួយគឺគាត់អាចបាទលួចជាមួយនឹងបាទសម្លាប់យកតែម្ដង
ដោយសារតែខាងធីមទូ plus គាត់បាទរៀងចៃគ្នាដែរបាទប៉ុន្តែសិនគេថាខាងក្រុមនេះរ៉ូបូតដូចរៀងបាក់ដែរបាទយ៉ាប់យឺនមែនតើប៉ុន្តែក្នុងនេះជាប់ claim បាត់ហើយ ATM ទូ ATM មិនឲ្យមានការលោតជាន់ឡើងទី1មួយយ៉ាងលឿនតែជើងត្រៃហត់ដាច់ពីគេលេខ2នៅតែអាច CP បានផងដែរពីចាង goal បាទតែទៅលើអលនជាម្ដងអលន2ដៃ3ដៃសៀរអូ my god យ៉ាលៀលពួកជាបន្តបើអាទី51បន្តតែបាត់មកបាទហាក់ឡែបានអូអាទីយកតាមនោះទៅលើហើយហើយអាចមានបញ្ហាបន្តតែអាចធ្វើការបោះស្មោដកថយបានផងដែរបាទចាំមាញ់វិញបីគ្នាគឺមួយដោមួយទេបាទដោយ carry ក៏សម្រាប់បានជាមួយនឹង Esmeralda បាទមួយតូននឹងស្មើតែប៉ុណ្ណោះបាទចំណាផ្លូវខាងលើនេះឈូក៏ព្យាយាមបុកថារ៉េដែរបាទពី The Die X ATM បាទហើយថាមិនតែស្រួយបាទចាំងហ្គោលបាទលេងត្រង់កាចបើមេបាទតែចូលទៅទេបាទ ATM ខាងក្នុងនេះចង់ជន់មកតែជន់អត់ត្រូវហ្វេនមកចាក់ជើងត្រៃហត់ទៅ2 1ពី ATM គួរលើហ្វេនហ្វេនសមដៃប៉ុន្តែនៅតែអាចធ្វើការដកថយបានប៉ុន្តែចាំងហ្គោលហើយនឹង ATM ធ្វើការកន្លងឡើងតែបងអាទី1មកលើចាំងហ្គោលឡាស៊ីហាហ្វេនមកបានហើយក៏ដូចជាហ្វេនខាងក្នុងនេះនៅតែអាចធ្វើការចាក់ទៀតវាយទាំង2តែម្ដងបាទចឹងឯងថាបាញ់មិញសមាជិករបស់ខាងធីមបាទអូបាញ់គ្នាយកបាទលោឈរអាទី1បាញ់តែចូលតែនោះដូចជាមានការឡើងផ្សេងមួយពីស្តាបងដែរលោឈរអាទីប៉ុន្តែអស់អាទីពុកអីបាទតែលើស្តា2ដៃ3ដៃប៉ុន្តែស្តាជាយមមកកាដកថយប៉ុន្តែដាច់បាត់ទៅហើយយ៉ាលីលបាទអូមែនទេបាទការលេងអេសមេរ៉ាដារបស់យ៉ាលីលគឺឈាមសបាទនៅរហូតតែប៉ុណ្្នឹងដោយសារតែគាត់ទីរៀងមានលុយដែរបាទបាទបានដល់កែបាទវាគាត់សាក់ ATM ហ្នឹងអេតាមតាមតាមឥឡូវធ្វើការ Invest Farm ជាបន្តទៀតបាទ Esmeralda យកបានបើប៉ុន្តែមានការបុកអោទី1ដើម្បីធ្វើការដកថយវាឡូនផងដែរបាទចឹងឃើញថាបន្ទាប់ពីធ្វើការវាយគ្នា Team Fight បាទនិយាយទៅឃើញថាហ្គេមហ្នឹងគឺពួកគាត់វាយគ្នាតាំងពីដើមហ្គេមរហូតមកដល់បាទ6នាទីជាងហ្នឹងវាយរហូតតែម្ដងបាទតែតាតាគ្នាខ្លាំងមែនតើបាទប៉ុន្តែបាទអូអីទេតែណាសើយកបានជាតិជាលើកទី2បាទសមាជិករបស់ខាងទីដាយ X Sport លោជាន់អាទីទៅចៃដែរអូលោចាប់ជាន់លោអលូនប៉ុន្តែអលូននៅតែអាចធ្វើការគាត់លើ ATM ដៃដៃប៉ុន្តែនៅតែអាចធ្វើការដកថយបានជាជើងទៅជាន់មកខំអត់ហើយប៉ុន្តែជើងត្រៃហត់ទៅ2ធាក់ចេញមួយប៉ុន្តែយ៉ាងនេះជាងក្នុងការវាយទៅលើប៉ែតអូឡើងខ្សែមួយពីប្រាប់រងធានផឹងគាត់លើយ៉ាងលៀនជាបន្តប៉ុន្តែជាងក្នុងការឡើងជាងអូលោជាន់អាទីតូយូតាប់ Ball Kill អូបាទការជន់អាទីរបស់ Tesla បាទល្អមែនទែនពីសូយូអមាញ់បាទឥឡូវនេះសល់តែក្រោទៅមួយទៀតយ៉ាប៉ះលោទៅមួយទៀតចាក់ទៅលើអលូនប៉ុន្តែនៅតែអាចធ្វើការដកថយបានបាទ The Day Esports កាចមែនទែនកាយបាទអូនសាច់ឈោមកពំលេងបាទប៉ុន្តែបាទមានសមាជិករបស់ខាងធីមឌូចូលមកបាទដើម្បីធ្វើការ defend ផងដែរជាមួយនឹង T2 Trek ពីធីម5ពីធុងធាក់នេះនៅផ្លូវកណ្ដាលគឺផ្លូវក្រមមាញ់មិនគឺហាយាបូសាសម្រាប់តែតាប់ខ្លាំងមែនតើប៉ុន្តែបាទនឹងចាំដើរចូលទៅពូអង់ទីយកតាមនោះមានការបាក់អង់ទី1ដើម្បីធ្វើការ counter ប៉ុន្តែនឹងអាចធ្វើការ hassle បាទ behind ផងដែរបាទប៉ុន្តែសូយោចុច5មួយដកថយលោចរ៉ាទីពីយ៉ាងនេះវាយទៅអស់តាមនោះ Monster Kill បាទនឹងចាប់យកតាមនោះលើហើយព្រោះជា star អូ star យ៉ាងនេះផងដែរទេយកបានមកគ្នាបងគ្នាបន្តយ៉ាលឿនវាយនៅក្នុងប៉មយកតាមនោះ3 4 kill បាទបាទដាក់ពីយ៉ាលិលលេងមកល្អមែនតើឈោះឌឺអ្ហ៎ឈោះឌឺអ្ហ៎កាប់នោះកាប់នោះអើទីទីទីបាទបាទចឹងឯងថាខាងធីមតដៃ e-sport គាត់បែបជាមដាក់សម្ពាធខ្លាំងមែនតើទៅលើខាងធីម Blue Plus បាទបាទប៉ុន្តែដល់ Wayne ATM ឲ្យជាមក្នុងការឃ្លៀជាមួយនឹង Minia ផងដែរឯចៅទូរ៉េតចាប់ជើងប៉ះនឹងមួយបាទបាទចឹងយើងឃើញ goal គឺខុសគ្នាច្រើនមែនតើបាទបាទខាងធីមតដៃ e-sport គឺនាំមុខច្រើនមែនតើក៏ដូចជាត្រេតវិញគឺខាងធីមតដៃ e-sport យកបាន5ក៏ដូចជាខាងធីម Blue Plus គឺអត់ទាន់យកបានត្រេតមួយទេបាទឥឡូវបាទអស់ស្ដាប់នេះចាំមកបាទជួបថើបហ្មងបាទយីទៅគាត់ឆ្លោះគ្នាដល់សាប៊ូលូបោះ
យ៉ាលើគាត់ចូលមកពេលរហូតតែមានតែមានស្មៃបាទតែក្នុងនេះមានការខាំងផ្លូវមួយដើម្បីកាក់បង្អាក់បង្អោរបស់មីនៀមមកតែតែមកពីខាំងស៊ីនដដៃបាទធ្វើបាបមែនតែចាប់ចងជើងមួយអេយាស្គីតពីមួយបាទដាច់ចងជើងផងដែរមានការអុក300ចាំងក៏ផងដែរចាប់ចងទៅលើយូរ៉ូប៉ុន្តែឈៀមក្នុងការបើកឈៀលការពារទីមេការីល្អមែនតែពីចាំងក៏លោជន់អាលទីខកបាត់ហើយពីយ៉ាលៀលអាចមានបញ្ហាផងដែរដូនអុកជាបន្តទៀតពីចាំងក៏ប្រាអាលទីមួយពីប៉ែតអស់ហ៊ានចូលជ្រៅនោះទេប្រាអាលទីថែបន្តទៀតឡាប់បលអាលទីបាទធ្វើឲ្យធ្វើការហាក់តែបាត់ទៅប៉ែតផងដែរដល់ជើងត្រៃហោះតាន់ពីយកតែម្ដងមានការគោះទៅលើអឡុនដាច់បាត់ហើយបាទមកស្ទើរគៀលយកតែម្ដងលោកជន់អានទីជិះដេញវាយចង់ដេញវាយលើហាយជាបន្តប៉ុន្តែអូបាទចូលជើងចូលជើងអេអូដេញតាប់លោកថាលោកវាយបាត់ទៅហើយបាទអីបាត់ទៅហើយបាទចឹងហើយថាខ្ញុំនិយាយចឹងគាត់យកឌីមេកខេរីមកគឺឡេតហ្គេមយើងអាចវាយអេសមេរ៉ាដាឈឺបាទបាទចឹងឥឡូវគាត់ចាប់ផ្ដើមវាយឈឺបន្តិចទេទោះបីជាខាងធីមដដៃ e-sport គាត់បាទគ្រប់ដណ្ដប់មែនបាទបាទតែការខំបែងអាចមានផងដែរនិយាយទៅហ្គេមអាចខំបែងបានគ្រប់ពេលវេលាប៉ុន្តែមកមកទៅបាទធ្វើការបន្តត្រយជាមួយនឹង T2 Torrent បាត់ទៅហើយយ៉ាយ៉ាយ៉ាអាយ៉ាបាទខ្ញុំមិនដែរបាទខាងខ្ញុំមិនអាចនិយាយបានទេដល់ពេលយកគាត់ទៅគាត់បាទគាត់ក៏ដឹងដែរបាទដូច plus អូចូលទៅតែ ATM លងត្រាបាត់ទៅហើយគាត់ទូយកតែម្ដងលុយនឹងបាទហើយ free បាទគាត់គិតថាសមាជិករបស់ខាងធីមឌូក្លិននៅតែម្នាក់ពីរអីតែពិតគេនៅទាំងអស់បាទអាទេជាប់មួយអេរ៉ូល្អមែនទេចាំងគោលោជាប់ថែមអាទីថែមម្ដងទៀតពីតូយូវាយទាំងអស់តែម្ដងសើចបងសើចយកឈៀមក្នុងការវាយប៉ុន្តែឡូតក៏ដូចជាហាយឈៀមក្នុងការដកថយប៉ុន្តែក្នុងនេះមេវាំជាប់មកអើយបាទអូ my god បាទ Ezekiel wide out បាទយទៅយូលីលយ៉ាលីលបាទសុំតោះគាត់ចាំតែមកពីក្រោយដែរបាទជន់អាទី1គវីទៅទី2បាទគឺទី1វាយយកតែម្ដងបាទឃើញមែនមែនប៉ុន្តែមកមិនជន់នោះទេបាទចាំមិនដែរខាងធីមដដែលគាត់ធ្វើការបាទវាយយកឡនយកតែម្ដងបាទអីយ៉ាអីយ៉ាយ៉ាចាំងងអីខាំដាក់ស្លាប់ខ្លួនបាទចាំងងកាត់ទុំសុកចិត្តខាំដាក់ស្លាប់ខ្លួនយកតែម្ដងបាទបាទចឹងឃើញថាយើងអាចគិតខ្លួនឯងខាងធីមឌូក្លាសដែលថាតែឥឡូវនេះខាងធីមដដែល e-sport គាត់ដាក់សម្ពាធខ្លាំងមែនទែនហើយក៏ដូចជាយកបានជាមួយនឹងឡតមួយទៀតបាទបាទចឹងចាំមើលធីមไฟនេះអាចជាធីមไฟចុងក្រោយឬមួយក៏យ៉ាងណាបាទចាំមើលជាបន្តទៀតដូចថាពួកគាត់ជាមជាមួយនឹងមានវាវដើម្បីតម្លាក់មានរបស់ពួកគាត់បាទខាងធីមដដែល e-sport បាទចឹងអ្នកនរគ្នាក៏អាចមើលជាមួយនឹងអាយធីមរបស់ពួកគាត់ផងដែរបាទនិយាយទៅថ្ងៃហ្នឹងគឺសំណប់ចិត្តយើងមកច្រើនដល់អត់ដឹងថាខាងណា defend ខាងណាទេចង់សូមទលេហើយខាងធីមឌូតផ្លើមួយមកបាទក៏ដូចជាសូមសំឡេងហោឲ្យខាងធីមដដែល e-sport មួយដែរមកបាទអូបាទហ្វេនចង់ពៀងប៉ុន្តែក្នុងនេះបាទហោសំពួរយ៉ាបាក់អ៊ីអនគេលោកឡនដាចូលទៅហើយបាទតាប់ដាដែរតែឈៀងសងគឺច្រើនមែនតើលោកឡនដាចូលឡើងតែដូចគ្នាពីស្នាមមុខស្ដាប៉ុន្តែឡនគ្នាបាត់អ៊ីស៊ីយកតែម្ដងបាទឃ្លៀរឡនបានមួយបាទអត់តន់អស់ត្រេតទេឡនមែនប៉ុន្តែក្រុមការងាររបស់ខាងទីឌូក្លាសគាត់អស់អោតទីអញ្ចឹងវាបាក់មែនតើជាមួយនឹងហ្វាយបុកយកតែម្ដងពីឡនលោកជន់អោតទីមួយប៉ែប៉ុន្តែមានការបាក់អោតទីមួយសម្រាប់ពីយូរ៉ូលោកជន់តែម្ដងទៀតពីយ៉ាលៀនប្រាអោតទីចុចតន់បាទចុចរោមតន់ពេលវេលាបាទចុចធ្វើការមកហើយមកមកវាយឈៀងតបបាទវាយលើយ៉ាលៀនយ៉ាលៀនស្វាទុកជន់តែទេបបោលគៀមពីហាយបាត់ហើយធ្វើការគួតលើសូយោជាបន្តឡនឈៀងក្នុងការដេញតាមចុចបរិបាយវាយតែម្ដងអូសូយោហាមរត់បាទ3
ីមពុកគៀលហាមរត់ໄຟហើយໄຟខ្ញុំហើយគំរត់បាទចាំអូមែនទេធារីចាប់ផ្ដើមមានឌីមេកទេបាទពីហើយឃើញឃើញគាត់វាយ S ណារ៉ាដាវាយឈឺដែរទោះបីជា S ណារ៉ាដាគាត់មានជំនួយសៀលឈាមសក៏ដោយបាទបាទអញ្ចឹងគឺឌីមេកកាន់តែខ្លាំងហើយបាទអញ្ចឹងយើងបបាក់ទីហើយសម្រាប់ខាង Team Dota G Sport វិញបាទដោយសារតែយើងឃើញថាធីមໄຟអមាញ់មិញគឺខាង Team Dota ក៏ជាអ្នកយកចិត្តជំនះវិញអញ្ចឹងគាត់មានពេលជាមួយនឹងការ Push Strat ជាបន្តក៏ដូចជា Clear ជាមួយនឹង Mini Battle ជាបន្តទៀតបាទឥឡូវក៏ដូចជាមានការ response ពី Jack Gold មកខាង Team Dota eSport បាទជាមចង់ Push Strat បាទអេអមជាខាងអ្នកជើងត្រៃ Hot Tag 2ចុះលើសាបើ Qualify មួយបងដែរប៉ុន្តែសាមិនអាចដកថយបាននោះទេទៅតែ click out ទីល្អបានទេពីចាំក៏បន្តែនឹងស្រីមក្នុងការពុកអាទី1ពី100មកដែរប៉ុន្តែពុកអត់ដាច់នោះទេបាទជួយសង្គ្រោះ ATM បានបាត់ទៅហើយមិនអាចគេគោះទូបានទេបាទបាទខាង Team Dot Plus ក៏សម្រេចចិត្តបានល្អមែនទែននៅក្នុងឈុតនេះដែលគាត់ធ្វើការ recall ទៅទៀតបាទអុយវាយទេដែលថាតែគ្នាគាត់គឺដាច់ដល់ទៅ2នាក់គឺ Harad រួមជាមួយនឹងបាទ Liamot បាទអញ្ចឹងគឺគាត់ព្យាយាមដកថយដែលគាត់ដឹងថាខាង Team Dot eSports សមាជិករបស់គេ respond មកវិញហីបាទអញ្ចឹងគាត់សម្រេចចិត្តបានល្អមែនទែនបើមិនជានៅវាយអមាញ់មិញអាចនឹងចាញ់ដែលថាតែ3ទល់5បាទឥឡូវយ៉ាងមិនដែរបាទបាទជាមួយពួកគៀបាទ34ទល់នឹង15ហ្គេមទល់ចាប់បានបាន13និង22វិនាទីតែប៉ុណ្ណោះបាទជាមួយគាត់បកគោផ្កាបាទកំពុងតែហែកឋិនសុបាយមែនទេបាទហែកណាប់រឹតភូមិបាទទៅខាងមុខផ្ទះយកតែម្ដងបាទសុបាយចិត្តបាទថ្ងៃនេះគាត់បាទបាទហែកចាំមើលជីវិតតទៀតបាទបាទហែកឋិននៅមុខផ្ទះតែម្ដងបាទតែក្នុងនេះវាយកតែម្ដងបាទຕົកយូរនោះទេជាញោមក្នុងការគោះបុកអាទី1ពលរូនតមែនទេបន្តែចាងក៏ជាញោមក្នុងការកសែលអាទីលោចូលអាទី1ពីយ៉ាលៀលតមែនទេចុះ3អត់ដេញគួរជាបន្តលោថែមកតទៀតមុនដាច់តមែនទេវាសូយោបន្តែអេអឹមនឹងអាចធ្វើការឆាក់ដល់បានតែជើងត្រៃហោតទី1បន្តែដាច់បានហើយបាទគួរលើយូរ៉ូយូរ៉ូຕົកជាប់ដែរទេអូបាទរ៉េដាច់បានទៅហើយជេជេបាទហើយបាទអរមែនទេពីខាងធីមបាទ The Die X Esport បាទបាទពេលនេះផងដែរសូមទទួលភារកិច្ចនេះបាទផ្ញើជូនទៅ iFrog ក៏ដូចជាកញ្ញា Luna នេះផងដែរ